លាក់បាំងយូរហើយគូស្នេហ៍ភេទដូចគ្នាបានសម្រេចចិត្តកាន់ដៃគ្នានិងស្ម័គ្រចិត្តរួមរស់នឹងគ្នាដល់ថ្ងៃស្លាប់និងទំលាយអារម្មណ៍យ៉ាងរំភើបបែបនេះការស្រឡាញ់ភេទដូចគ្នាគឺជាប្រធានបទតែងតែលើកយកមកពិភាក្សាវែកញែកនៅក្នុងបណ្ដាញសង្គមដោយសារទំនោរផ្លូវភេទនេះមិនត្រូវបានសង្គមភាគច្រើនចាត់ទុកជាទំនាក់ទំនងដែលសមស្របតាមច្បាប់ធម្មជាតិនិងមិនត្រូវបានទទួលស្គាល់ទាំងស្រុងនៅឡើយអ្នកស្រឡាញ់ភេទដូចគ្នាតែងតែលាក់បាំងនៅទំនាក់ទំនងរបស់ពួកគេដើម្បីជៀសវាងការរើសអើងពីក្រុមគ្រួសារនិងសង្គមនៅក្នុងសង្គមខ្មែរការស្រឡាញ់ភេទដូចគ្នាក៏ត្រូវបានគេចាត់ទុកថាជារឿងប្រឆាំងធម្មជាតិនិងទទួលការរើសអើងមាក់ងាយផងដែរអរិយបទនេះបានចាក់ឫសយ៉ាងជ្រៅនៅក្នុងផ្នែកគំនិតដែលប្រកាន់ថាក្រុមអ្នកស្រឡាញ់ភេទដូចគ្នាធ្វើឲ្យប៉ះពាល់ដល់វប្បធម៌ប្រពៃណីប៉ះពាល់ដល់ការបន្តពូជពង្សវង្សគ្រួសារព្រមទាំងអាប់អោនដល់កិត្តិយសគ្រួសារនិងចង្រៃអ្នកភូមិថែមទៀតក៏ប៉ុន្តែក្រោយមានការប្រឆាំងនិងគាំទ្រអ្នកស្រឡាញ់ភេទដូចគ្នាក៏ក្លាយជាប្រធានបទមួយដែលសង្គមខ្មែរបានអនុញ្ញាតឲ្យអ្នកស្រឡាញ់ភេទដូចគ្នាអាចរៀបការបានធម្មតានិងប្រារព្ធពិធីផ្សេងៗបានมันមានការប្រឆាំងពីសង្គមខាងក្រៅនោះទេដូច្នេះហើយបច្ចុប្បន្ននេះយើងសង្កេតឃើញមានទាំងប្រុសទាំងស្រីដែលស្រឡាញ់ភេទដូចគ្នាទន្ទឹមនឹងនេះបើយោងតាមករណី Facebook ដែលមានឈ្មោះថាវិចិត្រប្រពៅវ័នបានសរសេររៀបរាប់ថាសូមអរគុណទៅដល់លោកពុកអ្នកម៉ែនិងលោកប៉ាអ្នកម៉ាក់ទាំងសងខាងដែលបានរៀបចំពិធីមួយនេះឲ្យកូនវាជាថ្ងៃល្អបំផុតសម្រាប់កូនកូនទាំងពីរនាក់ហើយក៏រំភើបបំផុតក្នុងជីវិតរបស់កូនកូនដែរសូមជូនពរអ្នកមានគុណទាំងសងខាងមានសុខភាពល្អដើម្បីជាម្លប់ដ៏ត្រជាក់ត្រជុំសម្រាប់កូនប្រុសស្រីបានជ្រើសកូននិងមើលថែព្រៀនប្រដៅកូនកូនទៅថ្ងៃមុខយូរអង្វែងតទៅទៀតហើយក៏សូមអរគុណដល់បងប្អូនពូមីងលោកយាយលោកតានិងមិត្តភក្តិទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីរបស់យើងសូមអរគុណខ្លាំងណាស់សម្រាប់ថ្ងៃទី4ខែ2ឆ្នាំ2022គឺជាថ្ងៃមង្គលរបស់ពួកយើងគ្មានអ្វីត្រូវលាក់បាំងទីទេបន្ទាប់ពីបានឃើញបែបនេះក៏មានមហាជនជាច្រើនក៏បានជូនពរដល់អ្នកទាំងពីរឲ្យចេះស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងផងដែរចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា